ក្រុមយុវជនចលនាមេដាធម្មជាតិមួយចំនួនអាហាងថាពួកគេបានបន្តសកម្មភាពការការពារបរិស្ថាននៅក្នុងប្រទេសកម្ពុជាខណៈពួកគេទទួលបានពានរង្វាន់អន្តរជាតិមួយឈ្មោះ Raileu Li Hoat នៅប្រទេសស៊ុយអែតសម្រាប់ភាពក្លាហានក្នុងសកម្មភាពការការពារបរិស្ថាននៅកម្ពុជាការទទួលបានពានរង្វាន់នេះត្រូវបានអបអរសាទរដោយក្រមជុនបរទេសនៅទីក្រុងស្តុកហូមនៅប្រទេសស៊ុយអែតនិងអ្នកតាមដានមួយចំនួននៅក្នុងប្រទេសកម្ពុជា ព្រន្តិសកម្មជនទាំងនោះកំពុងប្រជុំក្នុងពិបណ្ដឹងនៅតុលាការចំពោះសកម្មភាពការពីរគន្លងទៅហើយរដ្ឋាភិបាលបានចាត់ទុកពួកគេជាជនឱកាសនិយមនិងមានរបបវិរៈនយោបាយទុច្ចរិត កាលពីថ្ងៃទី29ខែក ვი ត្តិកាក្រមយុវជនចលនាមីដាធម្មជាតិចំនួន3នាក់រួមមានកញ្ញាសុនរដ្ឋាលោកលីចន្ទដារាវុធនិងកញ្ញាមីនលីសាមានវត្តមាននៅក្នុងពិធីទទួលពានអន្តរជាតិ Rayleigh Lee Hut នៅក្នុងទីក្រុង Stockholm នៅប្រទេសស៊ុយអែតដែលមានការអបអរសាទរនៅទីនោះនេះបើតាមវីដេអូដែលបង្ហាញពីសកម្មភាពនៃការទទួលបានពានរង្វាន់ដែលបង្ហោះនៅលើទំព័រ Facebook របស់ចលនាមីដាធម្មជាតិកម្ពុជា Mother of Nature Cambodia កាលពីថ្ងៃប្រហោះ កញ្ញាសុនលុតថេអាយុ27ឆ្នាំបានកំពុងប្រឈមនឹងការចោទប្រកាន់របស់តុលាការក្នុងធ្លាប់ចពកូនទានីគាថ្លែងក្នុងពិធីនោះថាការទទួលបំពេញរង្វាន់នេះពិតជាមានដំឡៃណាស់សម្រាប់ក្រមចលនាមេដាធម្មជាតិនិងអាចបង្ហាញប្រ ạp ប្រជាជនកម្ពុជាថាការការពារធនធានធម្មជាតិនិងបរិស្ថានមិនមែនជាសកម្មភាពខុសច្បាប់ឡើយកញ្ញាបញ្ជាក់ថាក្រមចលនាមេដាធម្មជាតិនៅតែបន្តសកម្មភាពការពារបរិស្ថានដើម្បីក្តីសុខរបស់ពួកគេ ញ្ញាសុនរដ្ឋាថ្លៃជាភាសាអង់គ្លេសដែលមានការប្រែសម្រួលជាភាសាខ្មែរថាតាររបស់ពួកយើងទៅកាន់រដ្ឋាភិបាលនៃប្រទេសកម្ពុជាគឺថាយុវជនចំនួននេះដែលខ្ញុំនិងមិត្តរួមការងាររបស់ខ្ញុំក៏ជាផ្នែកមួយដែរនោះគឺមិនមានភាពខ្មាស់អៀននិងវិបដិសរ័យទេដែលត្រូវបានរដ្ឋាភិបាលរបស់ខ្លួនចាប់យកដើម្បីពន្ធនាគារដោយសារការការពារប្រដ្ឋាណ វិធីសាស្ត្របែបនេះគឺនឹងមិនអាចបន្តិចបងអៈពួកយើងមិនឲ្យឈានទៅរកក្តីសង្ឃឹមរបស់ពួកយើងបានឡើយកញ្ញាសុនរដ្ឋាប្រធានយូអេតាមទូតសុបនៅថ្ងៃសុក្រនេះថាការត ту បបានពីនរង្វាន់នេះគឺជាការលើកទឹកចិត្តសម្រាប់សកម្មជនមេដាធម្មជាតិនិងយុវជនកម្ពុជាពីបណ្ដាប្រទេសអឺរ៉ុបកញ្ញាស្នាដររដ្ឋាភិបាលកម្ពុជាពិចារណាទុំលាក់បិទឆុតប្រកាសលើក្រមសកម្មជននិងស្នើឲ្យរដ្ឋាភិបាលពិចារណាសហការជាមួយយុវជនក្នុងការការពីបដិឋាន គាត់តែពិចារណានៅក្នុងការលើកទឹកចិត្តយុវជនជាជាការដែលគម្រាមគំហាយយុវជននៅក្នុងការធ្វើការងារដើម្បីធនធានធម្មជាតិគាត់គូថាងាកមកសហការជាមួយពួកយើងព្រោះពួកយើងគឺជាដៃគូសហការដ៏ល្អបំផុតរបស់ពួកគាត់មកពួកគាត់ចាំដឹងពីគង្វាក់ខាននៀនគាត់គូថាសហការជាមួយពួកយើងព្រោះយើងមិនចង់ឲ្យប្រទេសយើងអាចមានតែអភិវឌ្ឍទេយើងចង់ឲ្យប្រទេសមានការអភិវឌ្ឍបន្តិចគិតគូទៅដល់បាក់ឋានឲ្យនៅជាជនបើតាមសកម្មជនรุ่นនោះ ប្រាក់ដែលទទួលបានពីពានរង្វាន់នេះដៃកញ្ញាប៉ាឌីសេតមិនបញ្ជាក់ចំនួននឹងត្រូវប្រើប្រាស់សម្រាប់បន្តការងារការពិបរិធានីកម្ពុជាជាមួយគ្នានេះកញ្ញាមានលីសាដែលទៅចូលរួមក្នុងពិធីទទួលពានរង្វាន់នេះដែរលើកឡើងថាកម្រោងបន្ទររបស់ចលនាមេដាធម្មជាតិគឺការការពីកោះកុងក្រៅនៅខេត្តកោះកុងកញ្ញាបញ្ជាក់ជាភាសាអង់គ្លេសដោយមានការប្រែសម្រួលថា គម្រោងដ៏ធំចម្បងរបស់ពួកយើងទី1គឺការកាពីកសកងក្រៅហើយពួកយើងក៏មានសកម្មភាពផ្សេងៗទៀតដែរដូចជាការផលិតវីដេអូរូបថតរូបភាពសិល្បៈដើម្បីលេត្រដាងអំពីបាត់ល្មើនៅក្នុងវិស័យបរិស្ថានដែលកាមានឡើងគ្រប់ទម្រងចំណែកលោកលីចន្ទរាវុធដែលចូលរួមក្នុងកម្មវិធីទទួលពានរង្វាន់នោះដែរคล้ายថាសកមជនដែលកាពីបរិស្ថាននៅក្នុងពិភពលោកនិងប្រជាពលរដ្ឋទាំងអស់គ្នាមានកតាបកិច្ចធ្វើឲ្យបរិស្ថានមានភាពល្អប្រសើរ លោកខ្លាញ់ជាភាសាអង់គ្លេសដែលមានការប្រែសម្រួលជាភាសាខ្មែរថាហើយនេះវាគឺជាកតបកិច្ចរបស់ពួកយើងទាំងគ្នាໃນក្នុងការបង្ហាញឲ្យឃើញអ្នកដែលចូលជិតជួនគេនឹងថាពួកយើងត្រូវការបរិធានដែលមានធៀបល្អប្រសើរជាងនេះបច្ចុប្បន្ននេះសកម្មជនមេដាធម្មជាតិចំនួន6នាក់រួមមានលោកថុនរដ្ឋាកញ្ញាភុងកែវរស្មីលោកយឹមលឹងហ៊ីកញ្ញាឡុងគុនធាលោកលីចន្ទរាវុធនិងកញ្ញាសុនរដ្ឋា ត្រូវបានតុលាការចោទពីបទរំលោភគ umn ិតក្បត់និងប្រមាថព្រះមហាក្សត្រពាក់ព័ន្ធនឹងការថ្លែងរបស់ពួកគេនៅក្នុងវីដេអូមួយនៅក្នុងកិច្ចប្រជុំកាលពីកន្លងទៅនេះជាបទចោទដាច់ដោយ like ផ្សេងទៀតលោកសកម្មជនមេដាយធម្មជាតិមួយចំនួនដែលធ្លាប់ត្រូវបានចោទប្រកាន់ក្នុងស umn ុំរឿងញុះញង់ឲ្យពួកគេត្រូវបានតុលាការកាត់ទោសរួចមកហើយកាលពីកន្លងទៅតុលាការបានបដិសេធសំណើសុំចេញទៅទទួលពិនរំលងរបស់សកម្មជនមួយចំនួន VOA មិនទាន់អាចសូមការអត្ថាធិប្បាយពីលោកផៃប៊ុនឈឿនអ្នកណែនាំពីกระทรวงបរិធានបាននៅឡើយទេកាលពីចុងឆ្នាំ2022អតីតអ្នកណែនាំពីกระทรวงបរិធានក្នុងបច្ចុប្បន្នជារដ្ឋមន្ត្រីกระทรวงព័ត៌មានលោកនិតភក្ត្រាធ្លាប់លើកឡើងថាក្រមសកម្មជនបរិធានចលនាមេដាធម្មជាតិគ្រាន់តែជាជនឱកាសនិយមយកការសំដាញ់ជាការស្រឡាញ់ថនធានធម្មជាតិដើម្បីផលប្រយោជន៍ប្រពៃក្រុមបំណង សកម្មភាពដែលក្រមសកម្មជននយោបាយមួយក្តាប់តូចដែលស្ថិតនៅក្រោមការបញ្ជាដោយជនបរទេសខ្លះជោកក្រ ом ស្លាកស្រឡាញ់បដិឋានធនធានធម្មជាតិដែលបាននឹងកំពុងតែធ្វើសកម្មភាពក្រោមទ្រង់រូបភាពផ្សេងៗវាគ្រាន់តែជាការសម្ដែងឲ្យល้อមើលនិងដើម្បីតាក់ទាញការចាប់អារម្មណ៍តាមខ្សែញាក់របស់ជនបរទេសខ្លះហើយនឹងដើម្បីបំពេញចិត្តម្ចាស់ជំនួយខ្លួនដែលធ្វើឡើងនៅក្នុងគោលដៅរបៀបវារៈនយោបាយទុច្ចរិតមួយពិតប្រាកដនៅក្នុងការបំផ្លាញមុខមាត់កម្ពុជា គបបញ្ជាថាការបដិប្រាធរង្វាន់ដល់ក្រមសកម្មជននេះដោយសារភាពក្លាហានរបស់ពួកគេនៅក្នុងការការពារធនធានធម៌ជាតិរបស់កម្ពុជានិងការក្របឈលឡើងវិញដើម្បីសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យដោយប្រឈមនឹងការបង្ក្រាបរបស់រដ្ឋអភិបាលជាបន្តបន្ទាប់នេះបាទតាមសេចក្តីប្រកាសព័ត៌មានរបស់អង្គការ Rai Liou Li Ho ចេញផ្សាយការពីចុងខែកញ្ញារីឯការពីទីនេះខ្ញុំពេញនាងខ្ញុំចិត្តស្រីយ៉ា VOA